មានដាច់ផ្លែអត់ហ៎មានតែដាច់ផ្លែមែនដាច់3នោះមិនដាច់ផ្លែដាក់មកដាច់ទៅធ្វើម៉េចហើយតកែគាត់ថាដាច់មកផ្លែកាត់10000វ៉ាន់ណាហែងធ្វើម៉េចយើងចង់ឲ្យវាដាច់ឲ្យវាដាច់ហីទឹកមកពលកោដើកាលហងធ្វើការដាច់ផ្លែហ្នឹងគេឲ្យប្រយ័ត្នប្រយ័ត្នណាអត់លឺតកែថាចូលស៊ីមចូលស៊ីមទេចូលស៊ីមទេបើហើយណាផ្លែហងស៊ូតែមិនយកផ្លែដាក់ក្រុមកស៊ូហ៎តែដឹងហើយហែងធ្វើម៉េចចាំតកែដឹងព្រែយើងមែនកាត់ប្រាក់ខែយើងមែនគំពិនពេញហែងធ្វើការទៅមកហងក៏ដាច់មួយគាត់កាត់ទៅណាស់ស្ឺនោះអីគេចុះហើយយកដាច់ហែងយើងដាច់មែនតែយើងពលកោចាស់ខ្ញុំអីទេចាស់ថ្មីក៏មិនស្រែឲ្យទេហែងគំពិនពេញហែងធ្វើការប្រយ័ត្នផងចាស់ហើយក៏ស្រែឲ្យអ្នកថ្មីក៏មិនស្រែឲ្យគេប្រាប់ទៅតមាត់ទៀតការងារអីគេថាដូចគ្នាសោះអស់ចាហ៊ឹមស្រោមមកប្រប៉ែទៀតផ្លែយើងដាក់នេះនេះណាផ្លែហ៎នេះទឹកលាក់ផ្លែហ្នឹងតែអញ្ចឹងបានសួរទៅដូចអត់ឃើញមានផ្លែធ្លាក់សោះគាត់ទឹកលាក់នៅហ្នឹងទៅគាត់ដឹងយីធ្វើការស៊ីប្រាក់ខែគេមិនធ្វើការលុំលុំអញ្ចឹងហ៎គាត់ដឹងថាយើងដាច់ផ្លែគាត់ដឹងរាប់ហ៎គេប្រឹងឲ្យតមកទៀតតមកចឹងមានមាន់ឲ្យតោបងប្អូនណាមើលឲ្យបងប្អូនពលកោដូចកាលគេពលកោចាស់គេប្រាប់ឲ្យតមកទៀតអូកើតទេពលកោចាស់សំខាន់ធ្វើសំខាន់សំខាន់ស៊ីប្រាក់ខែដូចគ្នាយល់អត់ចាប់ឲ្យខ្ញុំអត់អីនិយាយបងប្អូនណាបដាលេងស្ដាប់ហើយធ្វើការម៉ាក់ម៉ាក់នេះខ្ទិចហើយតកែខ្ញុំចាំមើលខ្ញុំយកវីដេអូនឹងប្រាប់តកែខ្ញុំមើលខ្ញុំមើលហ្អាយដាច់ទៅគ្នាថាដាក់អីឯងយើងអ្នកចាស់ហ่าចាក់ឲ្យវានៅដៃយើងធ្វើម៉េចតោកមាត់ប៉េះ